ជាបន្តទៅទៀតសូមជម្រាបជូនជាទីមេត្រីនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់បណ្ដាញទូទៅបាយ័នព័ត៌មានសម្រាប់ព័ត៌មានជាតិជនបូនីគឺបេក្ខជនសភាតំណាងរាស្ត្រមណ្ឌលស្វាយរៀងសម្រាប់នីតិកាលទី5បានចុះដឹកនាំក្បួនឃោសនាស្វាយរកការគ្រប់គ្រងពីប្រជាពលរដ្ឋបេក្ខជនសភាតំណាងរាស្ត្រមណ្ឌលស្វាយរៀងសម្រាប់នីតិកាលទី5ឆ្នាំ2013-2018ដឹកនាំដោយលោកជំទាវបណ្ឌិតម៉ែនសំអន អាដាមឌីវីជាកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2013កន្លងទៅបានបន្តដឹកនាំក្បួនរថយន្តម៉ូតូចុះឃោសនាស្វែងរកការគាំទ្រពីប្រជាពលរដ្ឋមកលើគណៈបកប្រជាជនកម្ពុជានៅក្នុងភូមិចំនួន15របស់ឃុំស្វាយយាស្រុកស្វាយជ្រុំខេត្តស្វាយរៀងរយៈពេល1ថ្ងៃរួមនឹងការប្រគំតន្ត្រីបង្កើននៅបរិយាកាសសប្បាយរីករាយជាមួយនឹងប្រជាពលរដ្ឋដែលចូលរួមផងដែរ លោកជំទាវបណ្ឌិតម៉ែនសំអនក៏បានសម្ដែងការស្វាគមន៍សាជាថ្មីម្ដងទៀតចំពោះលោកលោកស្រីជាសមាជិកបកនិងបងប្អូនប្រជាពលរដ្ឋទាំងអស់នៅក្នុងឃុំកណ្ដុងមកនេះបានចូលរួមគាំទ្រគណៈបកប្រជាជនកម្ពុជានៅគ្រប់នីតិកាលរបស់រដ្ឋសភាព្រឹទ្ធសភានិងក្រុមប្រឹក្សាឃុំ ចំណែកឯមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងខណ្ឌសានសុខ ក៏បានធ្វើយុទ្ធនាការឃោសនាបោះឆ្នោតផ្សព្វផ្សាយអំពីគោលនយោបាយបកផងដែរនៅព្រឹកថ្ងៃទី22កក្កដាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាជាបេក្ខជនតំណាងរាស្ត្រមណ្ឌលភ្នំពេញអាដាមមុំប៊ុនហេងនិងជាប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយខណ្ឌសានសុខរាជធានីភ្នំពេញបានដឹកនាំមន្ត្រីបកចុះទៅហាយក្បួនផ្សព្វផ្សាយអំពីគោលនយោបាយរបស់បកនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសានសុខ ការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដែលធ្វើឡើងចាប់តាំងពីថ្ងៃទី23-7មិថុនាមកមានរយៈពេលជាង20ថ្ងៃហើយដែលគណៈបកនយោបាយនីមួយៗបានប្រើមធ្យោបាយមួយចំនួនដើម្បីធ្វើការឃោសនារកការគាំទ្រសម្រាប់ឆ្នោតរបស់ខ្លួននៅរាជធានីភ្នំពេញគេសង្កេតឃើញមានគណៈបកចំនួន4ដែលធ្វើសកម្មភាពហែក្បួនដូចជាគណៈបកសង្គ្រោះជាតិ គណៈបកប្រជាជនកម្ពុជាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកហ៊ុនសែនពេជ្រនៅរាជធានីភ្នំពេញមានគណៈបកតែ7ប៉ុណ្ណោះនៅក្នុងចំណោមគណៈបកទាំងអស់8ដែលចូលឈ្មោះប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី23កក្កដាខែមុខនេះសម្រាប់គណៈបកប្រជាជនកម្ពុជាទទួលស្វាគមន៍ជានិច្ចចំពោះអ្នកដែលមានបំណងពិតប្រាកដមករួមរស់ជាមួយនឹងគណៈបកប្រជាជនកម្ពុជា យើងខ្ញុំបានតាមដានយ៉ាងយកចិត្តទុកដាក់អំពីការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានិងវាតម្លៃខ្ពស់ថាមានតែគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលមានឧត្តមដ៏ត្រឹមត្រូវនិងគុណបំណាច់យ៉ាងធំធេងចំពោះជាតិមាតុភូមិដូច្នេះយើងខ្ញុំសូមគាំទ្រទាំងស្រុងនៅកម្មវិធីនយោបាយ និងលក្ខន្តិកៈរបស់គណៈបកប្រជាជនកម្ពុជាអាស្រ័យហេតុនេះសូមសម្ដេចប្រធានមេត្តាពិនិត្យនិងសម្រេចឲ្យយើងខ្ញុំបានចូលជាសមាជិកគណៈបកប្រជាជនកម្ពុជាដោយស្មោះស្ម័គ្រដៃក្នុងគោរពរាប់អានដល់ខ្ពង់ខ្ពស់អំពីយើងខ្ញុំបាទមកសម្ដេចសូមអរគុណបាទខ្ញុំសូមអាននូវសេចក្តីសម្រេចរួមរបស់គណៈចត្រ័យ ទាំង209គំពូននេះមានខ្លឹមសារដូចតទៅនេះរាជធានីភ្នំពេញថ្ងៃទី22ខែកក្កដាឆ្នាំ2013គណៈបកប្រជាជនកម្ពុជាគណៈកម្មាធិការកណ្ដាលសេចក្តីសម្រេចស្តីពីការយល់ព្រមបញ្ចូលសមាជិកគណៈបកប្រជាជនកម្ពុជាយោងមាត្រាទី5និងមាត្រាទី6ចំពុក3នៃលក្ខន្តិកៈគណៈបកប្រជាជនកម្ពុជា ពីនិតពាក្យសូមចូលជាសមាជិកគណៈបកប្រជាជនកម្ពុជារបស់អស់លោកស្រីទាំង 209 នាក់គណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលសម្រេចប្រការ 1 យល់ព្រមមកចូលអស់លោកស្រីចំនួន 209 នាក់ជាសមាជិកគណៈបកប្រជាជនកម្ពុជាក្នុងនោះជានារី 94 នាក់ប្រការ 2 គណៈចាត់តាំងគណៈកម្មាធិការកណ្ដាល មានភារៈរៀបចំពិធីបញ្ចូលអស់លោកស្រីជាសមាជិកគណៈបកប្រជាជនកម្ពុជាចាប់ពីថ្ងៃចេញសេចក្តីសម្រេចនេះប្រការ 3 ខុតកលៃគណៈចាត់តាំងគណៈកម្មាធិការកណ្ដាលនិងអស់លោកស្រីទាំង 209 នាក់
miền phía ra anu vật xích rây xâm rách ní chắp bí cho hạt lấy khá tỏ tư cho gần á chân trái hạt lấy khá nâng trá sai chùm Khiêm ba chmô mặt bà kiết thì tây tạ lê khá tí ca đặc nôm khrom ca nghe cho nà khmai islam bà chăm rây tình hiệp nông bình nông gần á bạc xâm đang xì Xôm xâm đáy nơi xích đầy đăng quân đọc bông pu bông phót chôm pu gần á đá bà đầy Đại bàn riêng châm, vì thi bạc ca áo dương khuyên tiền ọc nìa Bàn châu rùm chìa xa mạch chất, gần áp bạc rạch chì chôn Campuchia Chìa phê ca, nìa thang ngay, đò áo hà lao rạch nì Gần áp bạc miên châm nửa, nâng tùm nục chất mộc lơ rục nhóm Áo bàn khlai chìa xa mạch chất, gần áp bạc rạch chì chôn Campuchia Dương khuyên tiền ọc nìa, dù khơi thà Miên tai gần áp bạc rạch chì chôn Campuchia tế Cư chìa gần áp bạc tại mùi cút ដែលបំរើផលប្រជាជាតិនិងប្រជាជនពិតប្រកបដូច្នេះដើម្បីតបស្នងសងគុណដល់គណៈបកនិងដើម្បីឆ្លើយតបទៅនឹងជំនឿទុកចិត្តរបស់គណៈបកមកលើយើងខ្ញុំទាំងអស់គ្នាខ្ញុំសូមធ្វើការបដិញ្ញាចិត្តដូចតទៅ 2ប្រាជ្ញាថែរក្សាសាមគ្គីភាពផ្ទៃក្នុងនិងរក្សាការសម្ងាត់របស់គណៈបកនិងប្រែក្លាយជាកម្មវិធីនយោបាយនោះឲ្យទៅជាប្រតិបត្តិជាក់ស្ដែងជាទី3ចូលរួមប្រជុំជីវភាពគណៈបកឲ្យបានទៀងទាត់តាមការកំណត់របស់គណៈបកជាទី5ចប់យើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវការកតញ្ញូតាធម៌ដល់ពងពុះ នឹងសូមប្រសិទ្ធពរជ័យសេរីសួស្តីបវរល្អប្រសើរជូនសម្ដេចអគ្គមហាធម្មពលសាជាស៊ីមប្រធានគណៈបកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអនុប្រធានគណៈបកនិងសម្ដេចអគ្គពញាចក្រីហេងសំរិនប្រធានកិត្តិយសព្រមទាំងគណៈអធិបតីនិងឯកឧត្តមអស់លោកលោកស្រីទាំងអស់របស់គណៈបកប្រជាជនកម្ពុជា សូមជួបប្រទេសតែពុទ្ធពោទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិនៈកំបីគ្លៀងគ្លៀតឡើយសូមគណៈបកប្រជាជនកម្ពុជាបានទទួលនូវការជោគជ័យនិងសេរីមង្គលគ្រប់ប្រការកំបីគ្លៀងគ្លៀតឡើយសូមអរគុណសូមជម្រាបលា